កូនដែលតែងតែគេងក្រោមអំពូលភ្លឺខ្លាំងសុខភាពរបស់គេនឹងគ្រោះថ្នាក់បែបណាមានអ្នកមាដាយមួយចំនួនចូលចិត្តបោកភ្លើងឲកូនកញ្ញាប៉ុន្តែតាមអ្នកដឹងទីថាការគេងបោកភ្លើងភ្លឺបែបនេះអាចប៉ះពាល់ដល់កូនបណ្ណានៅពេលដែលអ្នកបោកភ្លើងឲកូនគេងនោះវានឹងធ្វើឲ្យកូនពិបាកចូលគេងព្រោះពន្លឺនៃភ្លើងអាចធ្វើឲ្យមានសម្ពាធជាខ្លាំងដែលអាចធ្វើឲ្យកូនមានអារម្មណ៍អ៊ុមៅមិនស្ងប់នោះគេនឹងមិនគេងនោះទេ នៅពេលដែលកូនកេងក្នុងបន្ទប់ដែលមានភ្លើងភ្លឺនោះកេងនឹងមិនអាចគេងយូរបានទេព្រោះវានឹងធ្វើឲ្យចាំងភ្នែកដល់កូនដូចនេះនៅពេលដែលកូនបើកភ្នែកនឹងអាចធ្វើឲ្យប៉ះពាល់ភ្នែកគេជាខ្លាំងនៅពេលដែលកូនកេងក្នុងបន្ទប់ដែលភ្លឺរហូតគេនឹងមិនអាចបែងចែកថាពេលណាជាពេលយប់ឬថ្ងៃនោះទេនៅពេលដែលកូនកេងមិនបានល្អក្នុងរយៈពេលយូរនោះវានឹងអាចប៉ះពាល់ដល់ខួរក្បាលកូនជាខ្លាំងដែលអាចធ្វើឲ្យលូតលាស់យឺត ម្យ៉ាងទៀតវាអាចប៉ះពាល់ដល់សុខភាពនៃការលូតលាស់របស់កូនជាងនេះទៅទៀតវានឹងអាចធ្វើឲ្យប៉ះពាល់ដល់ចាក់ខុយវិញ្ញាណរបស់កូនហើយអាចធ្វើឲ្យភ្នែករបស់គេឆាប់ខូចនិងអាចធ្វើឲ្យកូនឆាប់មានយប់ជាខ្លាំងដូចនេះអ្នកមិនគួរបអាបភ្លើងឲ្យកូនគេញុយទេព្រោះมันប៉ះពាល់ទៅដល់សុខភាពរបស់គេអន្តរបន្ទនេះដែរដកស្រង់ចេញពីថ្មីៗកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃ ឬប្រហែលមួយស្លាប់ព្រីកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ